Ya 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 ya. អបកាណាបែបកាណាបែបកាលុយបែបកាគេអូអូមកគេអូអូណាញ៉ាំញ៉ាំញ៉ាំម៉ាណាបែបកាគេបែរយកម៉ាក់បែរទៅយកម៉ាក់ទៅយកទៅនេះនោះនេះនោះទៅមើលព្រះនោះណាណាមកមកនេះមកណាណាព្រះអូណាព្រះអើនោះនេះនេះណាមកមកម៉ាក់យេមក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 ណាមកណាមកចូលមកអូអើប៉ាមើប៉ាថើបមួយមើមកប៉ាថើបមួយអេអើប៉ាមុនអើប៉ាថើបមុនអើប៉ាថើបមុនអញមកថើបអញមកថើបនោះអឹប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 តោះនោះកាអូនោះផ្កានោះអូខាញ់កាធំងាប់អាប៉ាផ្សាលើណាក់ណាក់ធំជាងជាសៀនណាក់ណាហើយខ្ញុំយកកាំងទីមកមកដាក់មកអូមកមកមកនៅកន្លែងគុណធ្វើការអឺព្រះពុទ្ធរូបយ៉ាពុទ្ធរូបសម័យណាទេយ៉ាងដល់សម័យពីដើមហើយរចនាបថម៉ូដហ្មដូចចិនចិលមិនរូបដៃស្ពឿនហ្នឹងណាដៃស្ពឿនដៃកដាលលើនាងមកអូមកអូមកអាចពេះសាធុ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 ព្រះនោះព្រះនៅលើអូអូនោះព្រះនៅលើសាធុមកអាចពេះពេះឃើញអត់សាធុយ៉ាសាធុយ៉ា memory of my father the bye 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 ចាអូ bye bye លើអូវីអាយហត់អត់កូនអូវីអាយហត់អត់កូនព្រះតើព្រះព្រះគាត់ឯងសាធុណាសាធុអូមកសាធុមកសាធុទៀតមើលកូនអូសាសាអង់គ្លេសណានេះសាក្រេរីតខេមបូឌីយ៉ាឌុកទ័រណែលអញ្ជើញឆាត់ទៅជីនេះអ្នកដែលទីម៉ែឪបងប្អូនពុកម្ដាយបងប្រុសអញ្ចឹងខ្ញុំអត់ចេះទេអង់គ្លេសជួយប្រែផង
Yeah.